ាគឺជាញឹមសំឡោះបច្ចុប្បន្នមានដែលបញ្ជាក់យកជាងឡងអំក៏ទៅណាមកជាងឡងបកអកលក៏បរំកលងក៏បកររតំបកកលងក៏ឌុរក៏បាកាន់សិនចាណូដាំងឈប់ and រងនេះដែលបញ្ជាក់យកជាងឡងបកអកលក៏បរំអាកជាងឹមសំឡោះជាងឡងគុំលេស